បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកព័ត៌មានមួយដ៏គួរឲ្យចាប់អារម្មណ៍ដែលមានចំណងជើងថាអ្នកនាងសុគន្ធនីសាខកចិត្តពេលមិត្តភ័ក្ដិរាប់ឆ្នាំម្នាក់បដូរចិត្តសុគន្ធនីសាបានឲ្យដឹងថាបើសិនជាមាសសុខសុភាចូលហង្សមាសគឺជារឿងល្អចំពោះនាងព្រោះជាមិត្តភ័ក្ដិរាប់សិបឆ្នាំមកហើយបើអញ្ចឹងបើច្រៀងជាមួយគ្នាទៀតកាន់តែប្រសើរនាងថាគ្មានបញ្ហាសម្រាប់នាងទេព្រោះស្គាល់គ្នាយូរហើយអញ្ចឹងបើធ្វើការជាមួយគ្នាក៏កាន់តែល្អដែរតែនាងមិនដែលដឹងរឿងសោភីចង់ចូលហង្សមាសទេទោះជាមានការអះអាងបែបនេះពីសុគន្ធនីសាក្តីប៉ុន្តែពេលនេះអ្វីៗបានប្រែប្រួលទៅហើយព្រោះតែមាសសុខសោភីបានបរាជ័យសារជាថ្មីម្ដងទៀតក្នុងការចរចាជាមួយហង្សមាសហើយមហាជនស្ទើរតែមិនគួរឲ្យជឿនោះគឺនាងបានទៅចូលនៅក្នុងផលិតកម្មថ្មីមួយដែលគ្មានបទពិសោធន៍តាល់តែសោះក្នុងការផលិតបទចម្រៀងពីមុននោះគឺរៀមមានថកែស្រីជាឈ្មោះស្រីអូនជាអ្នកលក់ផលិតផលតាមអនឡាញមិនមែនតែសុគន្ធនីសាម្នាក់ទេដែលស្វាគមន៍មាសសុខសុភាចូលក្នុងត្រនំហងមាសនោះកន្លងមកអ្នកមេម៉ាយពេជ្រសុភាក៏ថារីរីផងដែរបើបានច្រៀងរួមត្រណមជាមួយគ្នាបើទោះជាអ្នកជំនាញសិល្បៈមើលឃើញថាបើសិនជាមាសសុខសុភាទៅចូលរួមនៅក្នុងត្រណមធំនេះមែនអ្នកដែលប្រឈមជួបហានិភ័យគឺពេជ្រសុភាក្តីសុគន្ធនីសាធ្លាប់ច្រៀងជាមួយមាសសុខសុភានៅផលិតកម្មរស្មីស្ទឹងសង្កែនិងថោនដែលមានតែរូបនាងម្នាក់ទេដែលចេញពីហង្សមាសហើយទៅច្រៀងនៅផលិតកម្មនេះសារជាថ្មីម្ដងទៀតដោយពេលនេះទោះជាយ៉ាងណាក្រោយមានស្វាមីមកសុគន្ធនីសាហាក់ពិបាកប្រឈមទីផ្សារចម្រៀងដែលមានការប្រកួតប្រជែងកាន់តែខ្លាំងធ្វើឲ្យនាងមិនសូវមានភាពលេចធ្លោដូចមុនឡើយបើទោះជាហង្សមាសនៅតែយកចិត្តទុកដាក់លើរូបនាងតាមរយៈការផ្ដល់បទចម្រៀងថ្មីៗជាបន្តបន្ទាប់និងឲ្យតម្លែងជាតួឯកដល់ទៅ4រឿងព្រមគ្នាក្តីប៉ុន្តែសុគន្ធនីសាក៏មិនពឹងលើអាជីពចម្រៀងតែមួយមុខទៀតដែរព្រោះពេលនេះនាងមានហាងគុយទាវខ្ចប់និងមុខរបរមួយចំនួនក្រៅពីការរកលុយពីសិល្បៈសុគន្ធនីសាបានរៀបរាប់កាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017ជាមួយលោកចៅសម្បត្តិអនិកជនខ្មែរមកពីរដ្ឋ Lowell សហរដ្ឋអាមេរិកជានាយកផ្នែកប្រតិបត្តិរបស់ក្រុមហ៊ុន Manulife ប្រចាំប្រទេសកម្ពុជាក្រោយមានប្តីចិត្ត3ឆ្នាំនេះសុគន្ធនីសានៅតែមិនទាន់ពពោះទេហើយក៏មិនទាន់ទទួលបានសិទ្ធិចេញទៅរស់នៅសហរដ្ឋអាមេរិកស្របច្បាប់គឺយើងហៅថាវីសាដែរខណៈដែលស្វាមីនាងបានបើកសិទ្ធិឲ្យនីសាបន្តប្រឡូកសិល្បៈដោយសេរីទាំងច្រៀងនិងសម្ដែងភាពយន្តដល់ទៅ4រឿងជាប់គ្នាគឺសិសិរដូវក្នុងបេះដូងរាជនីភូមិគ្រឹះព្រះវេស្សន្តរជាតកនឹងរឿងចំណត់ថ្មីនៃសុភមង្គលយ៉ាងណាកាលពីពាក់កណ្ដាលឆ្នាំ2020នេះនីសាបានប្រាប់អ្នកយកសារព័ត៌មានយើងថានាងបានសម្រេចចិត្តផ្អាកការថតភាពយន្តហើយព្រោះតែអាយុកាន់តែច្រើនមិនសូវមានកម្លាំងដូចមុនតែអាជីពចម្រៀងគឺនៅតែបន្តដដែលនាងថាចំពោះរឿងយកកូនវិញនាងអាចនឹងពពោះនៅឆ្នាំ2021ខាងមុខនេះហើយព្រោះថាតាំងពីក្រោយរៀបការភ្លាមៗម្លេះចាស់ទុំទាំងសងខាងបានជំរុញឲ្យយកកូនតែស្វាមីនិងនាងចង់បានកូនទៅតាមគម្រោងត្រឹមត្រូវទៅពន្យាពេលដល់ទៅ3ឆ្នាំបែបនេះបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទលោកអ្នកនាងទើបតែបានតាមដានព័ត៌មានពាក់ព័ន្ធនឹងអ្នកនាងសុគន្ធនីសាបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អស់លោកអ្នកនាងកញ្ញាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនឹងសូមគោរពលា